ខ្ញុំឈ្មោះសោមគោរពជម្រាបសួរជប៉ុនប្រិយមិត្តពុកម៉ែបងប្អូនលោកញីលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅប៉ូដាមីននឹងចេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទទីគោរពរបានបាទបាទថ្ងៃនេះខ្ញុំបានបានលើកយកនៅអត្តបទប៉ូដាមីនមួយទៀតឲ្យមានមានចំណងជើងថាសូមបីតែដារា3មានមុខមានមាត់មានលុយគឺ ਲੋ កប្រៀបស័ព្ទបាទ ត្រូវបានអ្នកមានអំណាចរំលោភយកដីជាច្រើនហិតាទាំងអយុធធម៌បាទមលោកហេងឡងថ្លែងថាលោកពោធិប្រៀបសវត្តបាទត្រូវបានអ្នកមានអំណាចគឺលោកម៉ៅធនិរិយបាទបងប្រុសអភិបាលខេត្តពោធិ៍សាត់រំលោភយកដីទាំងអយុធធម៌បាទយោងតាមលោកហេងឡងបានសរសេរបង្ហោះមានខ្លឹមសារទាំងស្រុងថា បាននៅថ្ងៃទី25ខែមិថុនាឆ្នាំ2018បានឈ្មោះផោស្នាងដែលជាមាតាយលោកគ្រូសវັດតំណាងឲ្យលោកគ្រូសវັດបានទិញដីពីប្រជាពលរដ្ឋម្ចាស់ដ ᱟ មចំនួន5ម្ចាស់មានទំហំសរុបជាង19ហិកតាបានមានទីតាំងនៅភូមិពូទ្រូសង្កាត់សែនរមស្រុកអូររៀងខេត្តមណ្ឌលគិរី បាទមានអង្គការកណ្កាប់ម្ចាស់បាទរបស់ម្ចាស់ដើមបាទហើយក្រោយពីការទិញលក់ម្ចាស់ដើមទាំង5នេះបានទេសិតកណ្កាប់ជូនលោកស្រីផូសំណាងបាទដោយមានការចោះអន្តលិកាទទួលស្គាល់លឺលិខិតទេសិតនោះបាទដោយលោកមេភូមិពុទ្រូ បាទលោកចៅសង្កាត់សែននរមហើយចុងក្រោយគឺដោយលោកនងទនារីបាទជាអភិបាលស្រុកមានឯកសារលិខិតផ្ទៃសិតបាទបាទក្រោយពីការទិញលក់រួចរាល់ហើយបាទលោកស្រីផូសํานាក់បានចូលកាន់កាប់ដោយសាធារណៈបាទដោយសុចរិតនិងបានសាងសង់ប្របព្រំដីបាទផងដែរ ប្រាស្នំតែនៅថ្ងៃទី15និងថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020បើកន្លងទៅនេះឈ្មោះម៉ៅធនរិយបាទដែលត្រូវបានគេស្គាល់ថាជាសមាជិកក្រមប្រឹក្សាខេត្តមណ្ឌលគិរីនិងជាបងប្រុសបង្កើតរបស់លោកម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់បាទ បានបញ្ជាកូនចៅរបស់ខ្លួនបាទឲ្យទៅវាយកំទេចរបងនិងឆ្លុះឆាយលើដីរបស់លោកស្រីពោសំណាងបាទក្នុងបំណងរំលោភយកដីតែម្ដងបាទករណីនេះឈ្មោះពោសំណាងបាទបានដាក់ពាក្យបណ្ដឹងសុំដេការរិះសាការពីទៅសាលាដំបងខេត្តមណ្ឌលគិរីកាលពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020រួចហើយ តែរហូតមកដល់ពេលនេះភាកគីជន់រងក្រោះមិនទាន់បានទទួលចំណាត់ការពីសាលាដំបងបាទឬពាកបណ្ដឹងសុំដេការក្សាការពារនោះនៅឡើយទេមកករណីនេះលោកហេងឡុងកំពុងពិភាសាបាទនឹងពីក្រោះយបល់ជាមួយនឹងមេធាវីនឹងក្រុមការងារផ្នែកច្បាប់បាទដើម្បីការពារនឹងជួយរកយុត្តិធម៌ជូនជន់ជន់រងក្រោះតាមលេចច្បាប់ បាទយ៉ាងណានេះជាការលើកឡើងរបស់លោកហេងឡុងបាទយើងនឹងរងចាំការបកស្រាយពីភាគទី1ម្ខាងទៀតបាទបាទនេះគឺជាបាទរឿងរ៉ាវបាទរំរោបបាទរំលោភដីធ្លីបាទនៅខេត្តអណ្ឌលគរីបាទដែលជនរងគ្រោះជាម្ដាយបង្កើតរបស់លោកគ្រៀបសវណ្ណបាទ បាទអរគុណចំពោះការតាមដានទេសនារបស់ព្រឹទ្ធមពុកម៉ែបងប្អូនលោកញីលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា